បង បងសាច់សាច់ខ្ញុំឆ្អិនហើយបង បន្លែបន្លែបន្លែសាច់តិចតិចឆ្អិននេះ ដណ្ដងហ៎បងណា បាទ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 អេណែអូនណែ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 សាច់គោពិសេសមួយចាន5000នេះ សាច់សាច់គោបងណា អូនណែបាទបាទបាទអូនសាក់មកសាក់មកហូបឆ្ងាញ់ឆ្ងាញ់រីខមមិនប្រាប់ផង មិនហ៎បង ថ្ងៃអូនណា សាច់ជ្រូកមិនហ៎បង សាច់គោដល់នោះហើយមើលផ្លូវគោប៉ុណ្ណាអី សាច់គោស្អីបងខ្ញុំអត់ស្គាល់សាច់គោសាច់ជ្រូកហ៎បងនេះសាច់ជ្រូកនេះ Sorry, sorry. អេបងឯងបងខ្ញុំត្រាំមកឯងលក់សាច់គោលក់សាច់ជ្រូក បងបងលក់សាច់ជ្រូកតើអូនញ៉ាំទៅសាច់ជ្រូកសាច់គោដូចគ្នាទេអូនញ៉ាំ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 កុំខ្វល់អូនកុំខ្វល់ញ៉ាំ បង តាមសប្បាយ មួយចាន5000លក់សាច់ជ្រូកឲ្យស៊ី អូយធ្ងន់ណាស់អូនអើយអូនអូនឯងលក់កុំខ្វល់អូនគេលក់ដល់គេយើងលក់ដល់យើងការរកស៊ីវាអញ្ចឹងឯងគ្នាបណ្ណាផ្សេងបណ្ណាទេអូនឯងដាក់អញ្ចឹងមិនខុសអត់ទេដាក់ស្រួលបួមកថៃក៏ដុតក៏ដុតមានជាតិឈ្ងុយឆ្ងាញ់ឈ្ងុយឆ្ងាញ់រូរនរូរនបងប្អូន promotion ពិសេស promotion ពិសេសគេលក់ដល់គេខ្ញុំលក់ដល់ខ្ញុំក៏ដុតខ្ញុំឆ្ងាញ់ផ្អែមឈ្ងុយ Sorry, sorry. មានរសជាតិផ្អែមហើយនៅឈ្ងុយ បងមកលក់អីនៅមុខហាងខ្ញុំណាហ៎ ចំហាងមកណៃគេ ហេហាងមកអូនឯងគេអត់មានមើល ចាំផ្លូវគេនេះចាំផ្លូវគេផ្លូវគេប៉ុណ្ណាណៃថា ចាំ ហាងណៃ ផ្លូវមិនចាំផ្លូវតែមុខហាងខ្ញុំពួកអញតែចង់ឲ្យគ្នាចូលមិន ហាងណៃណៃចង់លក់ក្បាលវល់ណៃលក់ទៅ ខ្ញុំខ្ញុំមិនហាងឯងពីនោះសាខ្ញុំចូលមកនិយាយយី ក៏ដុតក៏ដុតមានរសជាតិឈ្ងុយឆ្ងាញ់ក៏ មកមកមកចូលទីកោទៅ ហេថៃហ្នឹង បងមុខហាងខ្ញុំពួកអញឆើលក់ចង់ឲ្យភ្ញៀវចូលមិនពួកអញមកលក់ហ្នឹងនេះហ៎ខ្ញុំលក់កូនដែរពួកអញលក់កូនដែរ ឆ្ងល់ណៃដែរអត់ឯងលក់ដល់អនឡាញផ្សេងបងលក់ដល់បងផ្សេងតែប្រាប់ដៃពន្ធបងបងទៅប្រាប់ផងឯងខ្លួនឯង បងខ្ញុំបងពុនផ្លូវ ទេចង់មកមកផ្លូវបងអីទៅខ្ញុំបងខ្លួនឯងទៅតើ ហើយបងឯណាហាងខ្ញុំផ្លូវខ្ញុំខ្ញុំបងទាំងអស់ហើយបើភ្ញៀវចូលចូលមិន ខ្ញុំខ្ញុំអត់ខ្វល់ទេ ឥឡូវបើបើបើនិយាយសាប់គ្នាមានទី50កិច្ចមកមក អើយហើយមកហើយមកហើយមក ខ្លាចតែខ្វល់ អញដើរចេះខ្លាណា តាំងប្តីតាំងប្រពន្ធឲ្យស្មើដៃគ្នាម្ដងណាមើលចុះ អញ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 ព្យាយហើយមួយអញបោះឲ្យទៅមួយអញបោះអញមកថៃគេចង់ទិញឲ្យទិញឲ្យទៅចង់ទិញឲ្យអញអញមក បាច់និយាយមកបែបហ្នឹងឯងចាំឲ្យសមត្ថកិច្ចមកដោះស្រាយហ្មងទៅមក ឯងចង់ឲ្យសមត្ថកិច្ចមកពីខាងណាខាងខាងណាឡើយគាត់អាខ្លាចទេពន់ផ្លូវនេះអាចបងទេតាអាចចង់អាចចង់លេងមែនចង់លេងមែន ពួកឯងចាំមើលទីទៀតពួកឯង អឺតើតើតើ promotion promotion ដងយើង អាចចង់ promotion ល្មិចទៅអញក៏ promotion ដែរអាចចង់យ៉ាងចឹងអញអត់ដែរចេះខ្លាចណាទេយល់អត់ការរកស៊ីអានេះ រ៉ូស៊ីមិនចេះយល់លោកគេហ្មងរ៉ូស៊ីយកអាទេមកដាក់មុខហាងយើងហ្មងអត់មើលបើថាមិនកើតទេមានតែច្បាប់ដោះស្រាយហ្មង មកតែខឹងហើយតាមនុស្សអញ្ចឹងហី ចំអូន ចាបង អីគេច្រើនមែន ឈុតមុខអមអូនេះមុខមួយថ្ងៃនេះគ្មានកេងគ្មានអីឡើងមុនឡើងពេញមុខហ្មងអាមុនធំផងមុនតូចផងមុនខ្ទុះផងឡើងពេញមុខនេះអូនខំកំងពីនេះចៃស៊ីងមក ហើយច្រើនមែនអូន អានេះទាំងអស់ហ្មងមកនិយាយទៅមកទូខ្លួនហ្មង ប្រែមកគេ អមអូបងនេះអានេះ មក ចានេះបងអានេះហ្វូមលាងមុខមកលាងមុខឲ្យស្អាតទៅវាចន្លះតរីដីហើយបិទម៉ាស់ឃើញអត់ អានេះជួយបាយខ្លះអូន អានេះផ្ដល់សំណើមធ្វើឲ្យមុខយើងភ្លឺទន់មាត់អលងហ្មងនេះបាយបិទហើយពេលយប់បាយប្រើជាមួយនឹង night cream បាយគ្រីមវិញ ចាប្រើ night cream បន្ទាប់មកបើពេលព្រឹកពេលថ្ងៃនេះបងគេមានជាមួយនឹង sunscreen ជាមួយនឹង BB cream ដូចគ្នា អូ ចង់ការពីកម្ដៅថ្ងៃហើយធ្វើមុខយើងភ្លឺទៀតអត់ឲ្យមុខឯងឡើងជាប់ទេណែណែ ចុះចុះនេះគេ អូភ្លេចអូនភ្លេចប្រាប់បងនេះអានេះវិញណាសលៃជូតមុខ MMO គេមានយប់គេមានថ្ងៃចង់សម្រាប់បងបងណាដែលគាត់មានមុនធំមុនតូចមុនខ្ទុះអីហ្នឹងនេះបងមុខខ្មោចអីហ្នឹងគឺជួយបានលឿន ជូតបង ចាជូតឲ្យស្នាមអីក៏ឆាប់បាត់ដែរល្អហ្មងអឺអូនភ្លេចប្រាប់បងមួយទៀតនេះអានេះថ្នាំដុសធ្មេញយិនសិនហុងស៊ុយ MMO ល្អណាស់បង មានដល់ទៅវិញទៀត មានតំចាញ់ទេបងនេះដូចអូនដាក់ប្រេដាក់អីចឹងណាឆាប់ឈឺថ្មិញរបៀបថាធំក្លិនមាត់អីនេះបង បងបងបងជ្រាវស្រាវថ្មី ហ្នឹងស្រាវថ្មិញអីអ្នកគេជាពិសេសបងបងណាចុចហូបកាហ្វេដូចបងឯងព្រលឹមឡើងហូបកាហ្វេរហូតចឹងថ្មិញឡើងលឿងអីហ្នឹងនេះបងថ្មិញសហ្មង អូចឹងបាច់ចាំទៅទិញផលិតផលនោះផលិតផលនេះទិញតែ brand MMO មួយសេតនោះមានទាំងអស់តែហ្មង ចឹងមិនថាហ្នឹងបងនិយាយទៅមកតួខ្លួនហ្មងបងឯងនោះស្អាតហ្មងតាំងពីមាត់អី ចឹងបើពុនបងស្អាតហ្នឹងណា ចាឥឡូវបងឯងយកទៅក្រោយឲ្យហើយទៅហើយអូន ទុកជួយទុកឲ្យបងមកទូប្តីមកនៅក្នុងបន្ទប់យើងមក ចាំអូនយកទុកបានណាបងទៅមើលណ៎ខ្ញុំចូលមកច្រើនណា ចូលបុគ្គលិកណាអូបុគ្គលិកអូនខ្វល់លក់ promotion អូន អឺអូនខឹងហ្មងនេះ ឥឡូវលក់ប្រហែលលក់ មកប្រអប់20000បងសេក មកប្រអប់20000មកប្រអប់20000 បង ប្រអប់20000ប្រអប់20000 ក៏ដុតឆ្កួយឆ្ងាញ់បងប្អូនណាមកប្រអប់20000បង តាលុ យកពីបងបង អូពីបងពីបង លក់បង កូនដុតហេតាឈ្នះបង20នេះ តែយើងឆ្ងាញ់ហើយ បង ញៀវគេមករត់តែយើងឯង បង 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 សាច់សាច់ខ្ញុំឆ្អិនហើយបង បន្លែបន្លែបន្លែសាច់តិចតិចឆ្អិនហ៎ ដណ្ដងហ៎បងណា បាទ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  អេ អូន ចាន5 ចាបង សាច់ជ្រូកយើងឆ្អិននៅ សាច់ជ្រូកយើងឆ្អិនតែបង ដាក់វឹងវឹងមកភ្ញៀវទៅបាត់ឡើយអាដាក់មក តែបងនេះសាច់ជ្រូកយើងឆ្អិនហើយយកភ្ញៀវញ៉ាំហ៎បងណា អូឈ្ងុយណែអូនណែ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 សាច់គោពិសេសមួយចាន5000នេះ សាច់សាច់គោបងណា អូនបាទបាទបាទអូនសាក់មកសាក់មកហូបឆ្ងាញ់ឆ្ងាញ់រីខមមិនប្រាប់ផង មិនហ៎បង ថ្ងៃអូនណា សាច់ជ្រូកមិនហ៎បង សាច់គោតានោះឲ្យមើលផ្លូវគោប៉ុណ្ណាណៃ សាច់គោស្អីបងខ្ញុំអត់ស្គាល់សាច់គោសាច់ជ្រូកហ៎បងនេះសាច់ជ្រូកនេះ Sorry, sorry. អេបងឯងប្រាប់ខ្ញុំត្រង់មកបងឯងលក់សាច់គោលក់សាច់ជ្រូក បងបងលក់សាច់ជ្រូកតើអូន អេបងឯងលក់សាច់ជ្រូកឲ្យខ្ញុំហ៎ អីអូនណាគិតមើលអូនណាសាច់គោ1គីឡូអេ1គីឡូ60000ហើយមួយចាន20000ហើយបងលក់មួយចាន5មួយចាន5000មកចំណេញអូនណាលក់តើមួយចាន20000បងលក់សាច់ជ្រូកមួយចាន5000តំណាងនេះ សាច់ជ្រូក ហ្នឹងហើយញ៉ាំទៅសាច់ជ្រូកសាច់គោដូចគ្នាទេអូនញ៉ាំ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 កុំខ្វល់អូនកុំខ្វល់ញ៉ាំ អេបង តាមសប្បាយ មួយចាន5000លក់សាច់ជ្រូកឲ្យស៊ី